ការមិនស្គាល់ប្រមាណក្នុងការបរិភោគឈ្មោះថាមិនចេះស្រឡាញ់ខ្លួន ពាក្យបុរាណខ្មែរបានពោលទុកមកថា កុំស៊ីតាមឃ្លានកុំហ៊ានតាមចង់ ដូច្នេះឃ្លានអ្វីក៏ដោយត្រូវតែចេះប្រយ័ត្ន មេត្តាករុណាជួយយកអាសា សត្វដែលលងទឹកជាគុណតម្លៃ ស្មារតីរលឹកព្យាយាមល្ងាចព្រឹកនឹកស្រង់អាត្មា សេចក្តីសុខណាដែលកើតឡើងក្នុងចិត្តហើយ នឹងស្ថិតនៅយឺនយូរកប់ជ្រៅក្នុងសន្តាន ថែមទាំងជាសភាវៈផុសមកប្រកាសឲ្យកើតការរីករាយដល់ចិត្តទៀត នៅពេលដែលនឹករលឹកដល់នោះ សេចក្តីសុខនោះគឺជារបស់ទេព ជារបស់ដ៏មានគុណតម្លៃប្រាសចៈភ័យ ប្រាសចៈទោស និងមានលក្ខណៈផ្ទុយទាំងស្រុងអំពីសេចក្តីសុខក្នុងកាមគុណ មានពេលខ្លះមនុស្សយើងកើតទុក្ខភ័យព្រួយ ព្រោះខ្លាចបាត់បង់នៅលៀបសក្ការៈឬយសៈ តាមពិតសម្បីតែជីវិតខ្លួនឯងក៏ការពារមិនបានផង ប្រសិនបើត្រូវស្លាប់ថ្ងៃនេះ តើថ្ងៃស្អែកលៀបយសនឹងជារបស់យើងយ៉ាងដូចម្តេចបានទៅ មានពេលខ្លះនោះ យើងភ័យខ្លាចលៀបយសធ្លាក់ទៅជារបស់អ្នកដទៃ រហូតដល់រោគសេចក្តីសុខជាមួយនឹងលៀបយស ដែលកំពុងតែមានមិនបានទៀតផង តាមពិតវាមិនមានលៀបយសឯណាប្រសើរជាងការសុខចិត្តឡើយ មនុស្សយើងសពថ្ងៃចូលចិត្តធ្វើបុណ្យដែរ ចេះស្វែងរកបុណ្យទីនេះទីនោះ តែមិនចូលចិត្តលះបាប ចេះឲ្យទៀន តែមិនរក្សាសិល ធ្វើទៀនកាន់សិល តែមិនអប់រំចិត្ត នៅស្រឡាញ់ស្អប់គ្នាក៏គ្រឹកក៏គ្រក់ មានទៀនមានសិលអប់រំចិត្តបាន តែនៅជាប់ទិដ្ឋិក្នុងបញ្ញខន្ធ តើយើងចង់បានអ្វីពីគ្នា បើគ្រប់គ្នាសុទ្ធតែជាអ្នកមានទុក្ខរបស់វត្តៈ ការអស់វត្តៈទើបបានអស់ទុក្ខ ទោះជាមនុស្សនិងទេវតាទាំងអស់ ស្រឡាញ់យើងក៏ដោយ ក៏យើងនៅតែប្រឹងប្រែងពេញទំហឹងដដែល ដើម្បីជួយខ្លួនឯង គឺយើងសំខាន់សម្រាប់ខ្លួនឯងណាស់ អត់មានអ្នកណាជំនួសបានឡើយ ដូច្នេះតើយើងចេះតែខំប្រឹងទៀមទា រោគអ្នកស្រឡាញ់យើង តាល់តែកាត់ទុក យំសោកធ្វើអ្វីទៅ បើព្រះនិព្វានដែលជាបរមសុខនោះ មិនមានការដឹងរឿងស្រឡាញ់អ្វីផងនឹង មានពេលខ្លះយើងមានទំនោរដូចជាចង់ក្រាន់បើលើអ្នកដតី មិនចង់ចាញ់ប្រៀបគេ ចុះពេលដែលអ្នកដតីកំពុងតែខឹងក្រោធដាក់យើង ស្អប់យើងនិយាយអាក្រក់បង្កាច់បង្ខូចថែមថយដោយម្តេច ក៏មិនយកក្រាន់បើត្រង់កន្លែងនឹងទៅ ព្រោះអ្នកដតីនោះ កំពុងតែអន់ថយទៅដោយកិលេសស្រាប់ហើយ យើងទៅខឹងក្រោធ តបតឲ្យអន់ថយដូចតែគ្នាធ្វើអ្វី ក្រែងយើងចង់ក្រាន់បើត្រូវចាំថា កំហុសជារឿងអ្នកដតី ការឲ្យអភ័យជារឿងរបស់យើង រឿងក្តៅរឿងឆេះជាកិច្ចរបស់ភ្លើង ចំណែកឯរឿងយើងគឺពន្លត់ភ្លើងនឹងឯង